បាទ admin សូមលំអរកាយគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីសារជាថ្មីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីណាបាទថ្ងៃទី30បាទខែ7បាទ2026ហើយបងប្អូនយើងណាបាទថ្មីបើកថ្មីបើកក៏ចិត្តដាច់ខែទៀតដែរបងប្អូនយើងអើយបាទលឿនមែនទែនបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីនេះផងដែរបាទ admin ក៏មានតម្រៃបាទថ្មីទៀតដែរដើម្បីយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងបាទចឹងយើងងាកទៅមើលតម្រុយ admin កាលពីម្សិលមិញសិនណាបាទយើងចូលបានបាទច្រើនតែម្ដងណាយើងចូលនៅខ្ទង់អូសបងប្អូនយើងណាបាទសម្រាប់តម្រុយម្សិលមិញ admin ឲ្យបាទ49បាទអឺ62បាទ19និង28ហើយលេខធំ admin ឲ្យ486និង184បាទហើយលេខអូស admin ឲ្យបងប្អូនយើងលេងបាទអូស40ក៏ដូចជាអូសនៅខ្ទង់20ណាបាទហើយតម្រុយ admin ម្សិលមិញគេចូលតែអូសទេបងប្អូនយើងអើយបាទចូលច្រើនតែម្ដង ចឹងយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង5ម៉ោង4ជាមួយនឹង admin ណាបាទកុំឲ្យ admin ចេះតែថាបាទចូលលេខណាខ្លះបាទមើលជាក់ស្ដែងជាមួយនឹង admin ទាំងអស់គ្នាបាទចឹងបងប្អូនយើងយកបាទលេខ admin ទៅអូសខ្ទង់ម្សិលមិញក្របទឹកតែម្ដងបាទចឹងតើបងប្អូនយើងបានសម្រាប់លទ្ធផលម្សិលមិញបាទនៅប៉ុស្តិ៍ A បាទពីរលេខចេញបាទពីរលេខចេញបាទ76ណា3លេខចេញ100បាទ47បាទ admin ឲ្យ148បងប្អូនយើងបាទស៊ីមួយគ្រាប់បាទស្ដាយមែនទេបាទហើយសម្រាប់ប៉ុអាប៉ុហូបាទពីរលេខចេញ38ណា3លេខចេញបាទ567បាទហើយប៉ុ B ពីរលេខចេញ25បាទ3លេខចេញ6 20គាត់បាទប៉ុ C ពីរលេខចេញ20គាត់3លេខចេញបាទ256បាទសម្រាប់ប៉ុ D ពីរលេខចេញបាទ20គាត់ដូចគ្នាបាទអីបាទ3លេខចេញបាទ562បងប្អូនយើងបាទចឹងគេថាយើងចូលបានខ្ទង់20គឺយើងចូលបាន25ហើយនឹង20គាត់ពីរប៉ុស្បងប្អូនយើងណាបាទយើងចូលបានអូសទាំង3ប៉ុស្តែម្ដងណាបាទហើយ admin ឲ្យ20គឺ28ហ្នឹងបងប្អូនយើងបាទមក25និង20គាត់បាទ2ប៉ុស្3ប៉ុស្ទាំង25មួយប៉ុស្ណាបាទយើងចូលបាន B C D តែម្ដងបាទ3ប៉ុស្តែម្ដងណាបាទតែសង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការអូសខ្ទង់ក៏បានចូលទាំងអស់គ្នាណាបងប្អូនយើង admin ក៏សូមចូលរួមត្រេកអរបាទហើយលេខធំ admin C តាមមួយគ្រាប់ទៀតដែរបងប្អូនយើងបាទស្ដាយមែនទែនបាទនេះបាទបងប្អូនយើងបាទសម្រាប់ម៉ោង4នេះគឺយើងបានចូលប៉ុណ្្នឹងឯងបាទហើយយើងទុកទៀងទាត់លទ្ធផលនៅម៉ោង6ម្ដងបាទហើយសម្រាប់លទ្ធផលនៅម៉ោង6ណាបងប្អូនយើងបាទពួក A ពីលេខចេញ75បាទ43បាទ48 81បាទហើយលេខធំចេញបាទ286បាទ858និងអឺ734ណាបាទលេខធំបាទពួក A បាទហើយពួក B ពីលេខចេញ39 3លេខចេញ983បាទសម្រាប់ពួក C ពីលេខចេញបាទ83 3លេខចេញបាទ399បាទសម្រាប់ពួក D ពីលេខចេញបាទ33 3លេខចេញ998បងប្អូនយើងណាបាទចឹងសម្រាប់បាទនៅម៉ោងនេះគឺយើងបានចូលអូសនៅខ្ទង់ខ្សែបងប្អូនយើងណាបាទយើងចូលបាន43និង48បាទ admin ឲ្យ49បងប្អូនយើងបាទស៊ីមកគ្រាប់ទេបាទហើយបងប្អូនយើងបានឡើងចុះក៏ចូលបាទហើយបងប្អូនយើងបានយកបាទទៅអូសខ្ទង់ក៏ចូលដូចគ្នាណាបងប្អូនយើងបាទសម្រាប់តម្រុយបាទ admin បាទយើងចូលបានច្រើនបាទថ្ងៃនេះបាទទាំងម៉ោង4ក៏ដូចជាម៉ោង6បាទយើងចូលអូសទៅទេហ្នឹងហើយបងប្អូនយើងបាទហើយបាទសង្ឃឹមថាបងប្អូនយើងបានយកតម្រុយ admin ការពីសមិញទៅផ្សងសំណាងក៏បានចូលទាំងអស់គ្នាណាបាទ admin ក៏សូមចូលរួមត្រេកអរផងដែរបាទហើយមុននឹង admin ដាក់ចែកជូនសម្រាប់តម្រុយថ្ងៃថ្មីបាទ admin សូមចិត្តបងប្អូនយើងទាំងអស់គ្នាណាបាទសម្រាប់បងប្អូនយើងដែលទើបតែចូលមកទស្សនាថ្មីថ្មីណាបងប្អូនយើងកុំភ្លេចជួយបាទចុចបាទជាវក៏ដូចជាបើកនៅសញ្ញាកណ្ដឹងម្នាក់មួយណាបងប្អូនយើងបាទដើម្បីងាយស្រួលតាមដានបាទដោយសារ channel admin គឺជា channel ថ្មីហើយខ្ចីមែនទេណាបងប្អូនយើងណាបាទហើយលុះត្រាតែបងប្អូនយើងចុចម្នាក់មួយបាទទៅតាមដានបានជារៀងរាល់ថ្ងៃផងដែរបាទហើយ admin ក៏អឺនឹងខំបាទរិះរោកស្វែងយកនៅតម្រុយបាទលេខល្អៗយកមកចែកជូនទៅដល់ពុកម៉ែបងយើងបាទយកទៅធ្វើការផ្សងសំណាងឲ្យបានហេងហេងបានចូលទាំងអស់គ្នាបាទជារៀងរាល់ថ្ងៃណាបាទហើយរកការឲ្យតម្រុយរបស់ admin គឺមិនបានគិតសេវាបងបាទសេវាអីទេបងប្អូនយើងណាបាទឲ្យតែបងប្អូនយើងបានត្រូវ admin ក៏សូមចូលរួមត្រេកអរទាំងអស់គ្នាបាទជាមួយពុកម៉ែបងប្អូនយើងបាទជាមួយពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាចឹងតើបងប្អូនយើងបាទសម្រាប់តម្រុយបាទនៅថ្ងៃថ្មី admin បានរៀបចំរួចរាល់ហើយបាទ admin ក៏សូមដាក់ចែកជូនតែម្ដងណាបងប្អូនយើងណាបាទចឹងបាទបងប្អូនយើងបាទសម្រាប់បាទលេខតូចថ្ងៃនេះ admin ឲ្យបងប្អូនយើងបាទលេងបាទនៅអឺបាទ admin ឲ្យបងប្អូនយើងលេងនៅខ្ទង់8ណាបងប្អូនយើងណាបាទ admin ឲ្យ82ណាបាទ82 30បាទ36បាទ82 36បាទហើយមួយគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទអឺបាទ50បាទ9បាទហើយគ្រាប់ចុងក្រោយ admin ឲ្យបងប្អូនយើង 16បាទ16ហើយបងប្អូនយើងស្រឡាញ់បាទហើយនឹងលេខទុយរបស់ admin អាចរើសក្របយកទៅលេងបានណាបងប្អូនយើងណាបាទហើយលេងហើយកុំភ្លេចលេងឡើងមកលេខចុះលេខក៏ដូចជាលេងគុណត្រឡប់ណាបាទការពារបាទផ្សើយើងព្យាបាលបាទយើងភាគរយបាទចូលច្រើនណាបាទហើយបងប្អូនយើងកុំភ្លេចលេងដូច admin ប្រាប់អីសោះបាទអញ្ចឹងសម្រាប់បាទលេខបាទធំបាទ admin ឲ្យបងប្អូនយើងចំនួន2គ្រាប់ណាបាទ admin ឲ្យបងប្អូនយើងបាទលេខ sweet តែម្ដងបាទសម្រាប់ថ្ងៃអង្គារនេះផងដែរបងប្អូនយើងថ្ងៃថ្ងៃអង្គារថ្ងៃពហឺបាទអធិស្ឋានបងប្អូនយើងបាទតរងអង្គារណាវិញបាទថ្ងៃពហឺ admin ឲ្យបងប្អូនយើងបាទលេខ sweet ណាបាទ897គុណបាទហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទអឺ5បាទ598ណាបាទ598បងប្អូនយើងបាទហើយគុណដូចគ្នាណាបាទសម្រាប់ពីធំរបស់ admin បាទកុំភ្លេចឲ្យសោះរឿងគុណបាទហើយបាទភាកច្រើនគឺគុណបាទចូលគុណនឹងស៊ីមួយលេខមួយលេខហ្នឹងបងប្អូនយើងបាទលេខ admin បាទអូយដល់កម្ដងហើយបាទហើយបាទលេខធំ admin ឲ្យបងប្អូនយើងបាទហើយចំនួនបាទលេខអ៊ំអធិស្ឋានបាទលេខអូសណាបងប្អូនយើងណាបាទ admin ឲ្យបងប្អូនយើងអូសនៅខ្ទង់8ណាបាទ admin មិនមកថ្ងៃនេះបាទនិយាយខុសតែរហូតនេះនេះបងប្អូនយើងឲ្យលេងអូសនៅកន្ទង់8បាទក៏ដូចជាអឺបាទនៅកន្ទង់10ណាបងប្អូនយើងណាបាទ8ហើយនឹង10ណាបាទសម្រាប់ថ្ងៃប្រហ័សណាបាទ admin ឲ្យបងប្អូនយើងលេងនៅខ្ទង់8ក៏ដូចជាលេងខ្ទង់10បាទហើយបងប្អូនយើងស្រឡាញ់បាទនៅខ្ទង់អូសបាទអាចយកទៅលេងទៅអូសយកទៅអូសពោះបានបាទហើយបងប្អូនយើងស្រឡាញ់លេខធំក៏អាចរើសបាទយកទៅលេងបានផងដែរបងប្អូនយើងបាទហើយលេខតូចរបស់ admin បាទរើសមកគ្រប់គ្រប់ទៅលេខណាដែលបងប្អូនយើងគិតថាពេញចិត្តបាទនឹងស្រឡាញ់អាចយកទៅធ្វើការផ្សងសំណាងបានបាទហើយលេខដែល admin ដាក់ឲ្យនេះគឺភាគរយច្រើនមែនទែនបាទសម្រាប់នឹងចេញបងប្អូនយើងណាបាទហើយបងប្អូនយើងបាទយកទៅផ្សងសំណាងក៏រើសប៉ុសរើសអីឲ្យត្រង់បាទដោយសារ admin ដាក់ឲ្យបាទជួនកាលបងប្អូនយើងបាទយកទៅផ្សងសំណាងខុសប៉ុសអីក៏វាពិបាកដែរបាទដោយសារ admin បាទក៏បានបាទអឺឲ្យចូលដែរប៉ុន្តែដល់ពេលយកទៅផ្សងសំណាងខុសប៉ុសខុសអីយើងមើលមិនឃើញទេណាបងប្អូនយើងណាបាទយើងមើលមិនឃើញនេះសំណាងយើងមានយើងនឹងបានចូលទាំងអស់គ្នាហើយបាទចឹងក្នុងការឲ្យតម្រុយនៅថ្ងៃថ្មី admin ក៏មានតែប៉ុណ្្នឹងទេជាចុងក្រោយ admin ក៏សូមគោរពជូនពរពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាឲ្យបានចូលចំចំទាំងអស់គ្នាណាបាទចាំមានសូមលំអរកាយគោរពលាបងប្អូនយើងតែប៉ុណ្ណេះហើយមកជួបគ្នាក្នុងការធ្វើនៅតម្រុយថ្ងៃស្អែកតទៀតបាទតាមពេលវេលានៅមុនដដែលបាទ admin សូមអរគុណបាទសូមសំណាងល្អទាំងអស់គ្នា។